ហើយរឿង stress ប្រភព stress នេះបងប្អូនវាមានកត្តាច្រើនកត្តាសុខភាពកត្តាការងារកត្តាសង្គមសូមបីតើបងប្អូនចុចអា Facebook ហ្នឹងណាបងប្អូនចុច Facebook មើលហ្នឹងឃើញអាគេជេរគ្នាណាគាត់ជេរបច្ចោហែកហួរគ្នាតាំ like ជេរគ្នាលក់លេស្អីស្អីស្អីជេរគ្នាហ្នឹងអាទាំងអស់ហ្នឹងក៏ជាប្រភពដែលធ្វើយើង stress ដែរ ចាំយើងព្យាយាមកុំឲ្យ stress ច្រើនពេកណាបងប្អូនអាការ stress ច្រើនពេកប៊ុនស្រីស្រីបងប្អូនបើបងប្អូនរត់ទៅ stress ច្រើនណាបាក់សម្រោះប្រយ័ត្នអាលាក់ស៊ីស្បែកមុខគុំសូវ stress ពេកអាលាក់ស៊ីស្បែកមុខណាគេទួលខុសត្រូវបងប្អូនខំលាបលេអស់ថ្លៃផងណា exercise regularly ហាត់ប្រាណនៅទីងតាត់នៅខ្លាអត់ទៅអូខ្ញុំតាំងចិត្តខ្ញុំតាំងចិត្តទៅហាត់ប្រាណសម្រោះក្លោឲ្យបានមែនហ្នឹងហាត់បានមួយថ្ងៃបាត់មួយខែម៉ែអូយបាត់តាំងចិត្ត អស់ទៅដែរនៅ Facebook ចាប់ពីថ្ងៃនេះតទៅខ្ញុំត្រូវតែហាត់ប្រានសម្រោះយករៀងស្អាតឲ្យបានហាត់บ้านត្រឹមមួយថ្ងៃពីរមកដូចម៉ែអញទេបាត់ឈឹកបាត់មុខបាត់នេះពួកអ្នកតាំងចិត្តបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមមកធ្វើមេរៀននិយាយភាសាអង់គ្លេស35ថ្ងៃបន្តទៀតដល់ថ្ងៃទី121ហើយបាទ បើសិនយើងគិតទៅត្រឡប់ទៅក្រោយឆ្លើមែនតែនមេរៀនបើសិនជាបងប្អូនដែលបានរៀនតាំងពីថ្ងៃទី1មកមិនដឹងថាបានពាកច្រើនប៉ុណ្ណាទេណាបាទអញ្ចឹងឥឡូវខ្ញុំបាទសូមធ្វើវីដេអូមេរៀនដែលនិយាយអំពីវិធីរស់នៅឲ្យបានសុខភាពហ្នឹងអាយុវែងបាទអឺតាមពិតវាមិនប្រកាសថាត្រូវ100%ទេតែខ្ញុំគិតថាអតីតនេះនៅពេលខ្ញុំអានមើលទៅឃើញវាល្អអញ្ចឹងខ្ញុំជ្រើសវាយកមកដាក់នៅក្នុងមេរៀន35ថ្ងៃ ហើយវានឹងបានជាកតិល្អសម្រាប់បងប្អូនណាបាទហើយអឺដើម្បីកុំឲ្យខាតគឺខ្ញុំធ្វើវាទៅជាភាសាអង់គ្លេសដើម្បីចំណេះដល់បងប្អូនអ្នករៀនភាសាអង់គ្លេសយើងបានទាំងភាសាបានទាំងចំណេះគេហៅថាអង់គ្លេសលឹះពីភាសាអង់គ្លេសបាទអញ្ចឹងតោះឥឡូវយើងចូលមកចំណុចទី1បងប្អូនអាចជួយឧបត្ថម្ភកម្មទ្រនៅគម្រងមេរៀនសន្តិអង់គ្លេស៣5ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយ បាទនៅក្នុងនេះគឺថាវាមានផ្នែករបស់វាបងប្អូនបាទខ្ញុំដាក់ចំណងជើងថារបៀបធ្វើអស់យុវវែង How to live a long life បាទអាយុវែងអឺនៅក្នុងទ្រឹស្ដីព្រះសមាសំពតក៏មានដែរបងប្អូនតើបងប្អូនមានអាហារសប្បាយមិនជាពំនុលគេអាចជាពំនុលគេអាយុខ្លីបងប្អូនបាទជិះហ្អេបាទដេញលោទេបងប្អូនអើយបាទអូខេតោះឥឡូវយើងមើល How to live a long life ហើយថារបៀបរស់នៅឲ្យមានអាយុរៀងវែងណាកុំឲ្យស្លាប់មុនអាយុកាលឲ្យឧបទនបានបាននោះឈឺទ្រេនទ្រូនអស់បាត់ហើយយើងបងប្អូនបាទដោយសារតែយើងកង្វះការមើលថែខ្លួនឯងអញ្ចឹងចំណុចទី1ដែលចំបងគេហៅថាឈប់ជក់បារីនឹងបើសិនជាបងប្អូនធ្លាប់តែជក់បារីគឺយើង quit smoking ល្អមែនទេបងប្អូនណាបាទ ពីបងប្អូនដែលអាចបានជក់បារីឲ្យគឺ good តែបើបងប្អូនដែលដែលជក់គឺគួរតែលះបង់វាចេញណាហើយសម័យ Covid ជាផងបើមិនជាបាន effect ជាមួយនឹង Covid ទៀតរិតតយ៉ាប់ទៀតបងប្អូនបាទអូខេអញ្ចឹងគេប្រាប់ពៀនថា quit smoking អញ្ចឹងអាការ quit smoking ហ្នឹងឯបងប្អូន it can save your money good for your health and society អញ្ចឹង អ uh, ឺការដែលបោះបង់ quit smoking នេះវាមិនមែនត្រឹមតែជួយដល់យើងទេទីមួយវាអាចជួយសំអញ្ច័យល -e ុយយើងច្រើនមកបងប្អូននៅក្នុងមួយថ្ងៃបងប្អូនជក់ប្រិយម្បានបើសិនអ្នកដែលប្រសាប្រិយអាថ្លៃទៀតវារត់ទៅចំណាយលុយច្រើនទៀតណាអញ្ចឹងវា save ពាក្យថា save នេះប្រាថ៌សន្សំណា save your money ហើយវាក៏ good for your health good for your health វាក៏សម្រាប់សុខភាពរបស់អ្នកដែរការមិនជក់បារីណាមួយទៀតគឺវាមិនមែនត្រឹមតែ good for your health ទេវាថែមទាំង good for society សម្រាប់សង្គមទៀតខ្ញុំមានការអឺអឺមិនសូវជាសុខចិត្តចំពោះបងប្អូនខ្លះដែលគាត់ជក់បារីតែគ្មានគេហៅថាក្រមសិលធម៌នៃការជក់ ដូចជានៅក្នុងទីប្រជុំជនតែយើងកំពុងតែឆោចឹងគាត់ដើរទៅជក់បារីដើរធ្វើបង្អើយវាដូចអមមានប៉ះគិតពីអារម្មណ៍របស់គេដែលអ្នកដែលມັນជក់បារីហ្នឹងណាគាត់ជក់ទៅគាត់ដើរទៅពីទៅពីពេញតែអាផ្សែងបារីហ្នឹងវាប៉ះពាល់ទៅដល់សង្គមណា in society ប៉ុន្តែអឺយើងគួរតែគិតថាអាកាជក់បារីដើរជាសាធារណៈហ្នឹងវាប៉ះពាល់ខ្លួនឯងហ្នឹងវាយើងអត់គិតតែយើងគួរគិតដល់ society ផង តែបើសិនវិញយើង quit smoking 100%ទៅហ៎ great បាទបងប្អូនបាទ great អឺចំណុចទី2គឺកាត់បន្ថយភាពតានតឹងគេហៅថា reduce stress អញ្ចឹងការដែលយើងចូលជិត stress ច្រើនវាក៏ជាកប៉ះប៉ះដល់សុខភាពយើងដែរវាប៉ះប៉ាល់ទាំងសុខភាពផ្លូវកាយប៉ះប៉ាល់ទាំងសុខភាពផ្លូវចិត្តទៀតហើយរឿង stress ប្រភព stress នេះ បងប្អូនវាមានកតាច្រើនកតាសុខភាពកតាការងារកតាសង្គមសង្គមនឹងខ្ញុំខ្លួនគឺសូមប្តីតបងប្អូនចុចអា Facebook នឹងណាបងប្អូនចុច Facebook មើលនឹងឃើញអាគេជេរគ្នាណាគាត់ជេរបច្ចោហែកហួរគ្នាតាមไลជេរគ្នាលក់លេស្អីស្អីស្អីជេរគ្នាហ្នឹងអាទាំងអស់ហ្នឹងក៏ជាប្រភពដែលធ្វើយើង stress ដែរ អញ្ចឹងអាការៈដែលធ្វើយើង stress ហ្នឹងវាក៏កាត់បន្ថយអាយុយើងដែរបងប្អូនតិចអត់ជឿបាទវាកាត់បន្ថយសុខភាពផ្លូវចិត្តយើងហ្នឹងសំខាន់មែនតែនអញ្ចឹងយើងត្រូវតែ listen to music អឺមានពេលខ្លះវាមាន music សម្រាប់ relax ដែរយើងយើងអាចកាត់បន្ថយ stress តាមវិធីរបស់បងប្អូនតែខ្ញុំគាត់ទៅដាក់ style ខ្លះរបៀបខ្លះគឺយើង listen to music music ណាដែលស្ដាប់ទៅវាធ្វើយើងបាត់ stress តែវាបើសិនជាមនុស្ស sick ណាស្ដាប់ឲ្យយើងរត់ទៅសែតទៀតខ្ញុំស្ដាប់អូខេបើខ្ញុំអឺ style របស់ខ្ញុំច្រើនតែធ្វើរឿង3សម្រាប់ reduce stress ហ្នឹងណាបាទគឺទី1ខ្ញុំ doing exercise ខ្ញុំចូលចិត្តហាត់ប្រាំបាទអឺទី2គឺខ្ញុំចូលចិត្តស្ដាប់បែប motivate ភាសាថៃភាសាអង់គ្លេសឬក៏ភាសាអីដែលបែប motivate ឲ្យយើងអភិវឌ្ឍខ្លួនអញ្ចឹងទៅវាដូចមានកម្លាំងចិត្តបាទហើយដល់ មួយទៀតคือជួយចិត្តធ្វើ meditation meditation គឺខ្ញុំជួយចិត្តធ្វើពេលគេបាទពេលខ្ញុំចូលកេងគឺជួយចិត្តធ្វើវាហើយអរិយាប័តឲ្យខ្ញុំជួយចិត្តបំផុតគឺដេកបាទអរិយាប័តផ្ដេកខ្លួននេះធ្វើដង្ហើមខ្លួនឯងទៅលក់ដល់ដឹងខ្លួននេះអញ្ចឹងបងប្អូនបាទអាហ្នឹងខ្ញុំជួយចិត្តមួយទៀត be positive be positive ប្រែថាយើងជួយចិត្តធ្វើបែបអីវិជ្ជមានបែបវិជ្ជមានឧទាហរណ៍ បងប្អូន stress រឿងរៀនអង់គ្លេសបាទរៀនអង់គ្លេសអត់ពូកែអីសោះរៀនអត់ចេះអញ្ចឹងយើងចាប់ផ្ដើមគិតឡើងវិញថាអញ្ចេះឧទាហរណ៍ថាបងប្អូនចាប់ផ្ដើមរៀនអង់គ្លេសជាមួយខ្ញុំតាំងតើពីថ្ងៃទី1មកហ្នឹងបើសិនជារៀនជាប់ហ៎ហើយបងប្អូនគិតក្ដីទៅក្រឡេកទៅក្រោយវិញបងប្អូនគិតតើខ្លួនឯងដូចអត់ចេះអង់គ្លេសទេតែបងប្អូនសាកសង្កេតមើលថាចាប់ពីបងប្អូនរៀនជាមួយខ្ញុំមកគិតទៅឡប់ទៅក្រឡេកវិញអាមិនតวนរៀនហើយនឹងរៀនមក

okay អូអាយនិយាយអង់គ្លេសបានខ្លះហួយតិចទៀតនិយាយបានច្រើនជាងនេះទៀត be positive អញ្ចឹងយើងព្យាយាមកុំឲ្យ stress ច្រើនពេកណាបងប្អូនអាការ stress ច្រើនពេកប៊ុនស្រីស្រីបងប្អូនបើបងប្អូនរត់ទៅ stress ច្រើនណាបាក់សម្រោះប្រយ័ត្នអាលាក់ស៊ីស្បែកមុខគុំសូវ stress ពេកអាលាក់ស៊ីស្បែកមុខណាគេទួលខុសត្រូវបងប្អូនខំលាបឡេអស់ថ្លៃផងណាឡេលាបមុខណាក៏ដោយតែ stress ច្រើនពេកឡេជួយជំញះរហូតញោមនិយាយម៉ែននិយាយ zin បាទ okay បាទចំណុចទី3 គ <cű> ឺបរិភោគអាហារដែលមានវីតាមីនបងប្អូនបាទដែលមានជីវជាតិបាទគឺ eat a balanced diet បាទ eat a balanced diet យើងប្រែថាពាក្យថា balanced diet នេះយើងប្រែថាអាហារដែលមានជីវជាតិច្រើនដូចជាវីតាមីនវាមានច្រើនបងប្អូនអាហារប្រភេទពួក balanced diet នេះយើងប្រែថាអាហារដែលមានជីវជាតិ ដូចជាអាយអីខ្លះបងប្អូនដូចជាបន្លែ green ណាដូចជាសាច់កោដូចជាពងមានដូចជាបន្លែឈើប្រភេទពួកអស់ហ្នឹងគឺជា the valentine day តែបើពួក hamburger ឈីអីគេហ្នឹងសតតែមិនណេនជា valentine day ទេពួក fast food អីហ្នឹងគឺញ៉ាំទៅធ្វើយើងធាត់ណាបងប្អូនបាទអញ្ចឹងយើងត្រូវតែបរិភោគអាហ្នឹងដើម្បីជួយតម្រុងរូបរាងកាយយើង អាហារខ្លះញ៉ាំទៅហើយធ្វើឲ្យរូបរាងកាយលូតលាស់ល្អអាហារខ្លះញ៉ាំទៅហើយធ្វើឲ្យរូបរាងកាយពុលចាំបងប្អូនបាទអាការៈពុលនឹងធ្វើឲ្យយើងកំមិងកំមាំងយี้ยយี้ยណាបងប្អូនយើងអាចបានគិតអំពីវាយើងគិតថាវាសាមញ្ញក៏ប៉ុន្តែអាអ្វីដែលយើងកំពុងតែធ្វើហ្នឹងវាមិនមែនសាមញ្ញទេណាបងប្អូនបាទជួនកាលអាយុតិចសោះប៉ុន្តែមើលទៅទន់ជ្រាយបន្តិចចាស់ឬក៏លក្ខណៈមួយដែលគេហៅថា ຕົ້ນបណ្ដ ாய் ឯបងប្អូនបាទដោយសារតែយើងវាកង្វះអាអ៊ីតប៉ាលិនតាយ៉តសូថាប៉ាលិនតាយ៉តនេះចាំបាច់ត្រូវចំណាយលុយច្រើននេះអត់ទេអ្នកខ្លះគាត់អត់ដឹងថាអាហារមានជីវជាតិល្អនោះតល់ទៅប្រភេទពួកអ្នកគេអ្នកមានបានបានអត់ទេប៉ាលិនតាយ៉តនេះមិននោះអ្នកក្រកញ្ញាំបានដែរប្រភេទពួកធ្គួនប្រភេទពួកបលែអីហ្នឹងបងប្អូនបាទណាស់តែយើងមិនមិនមិនធ្វើវាតើបាទបាទ បិណមានគាត់សឹងតែមិនមានផងបើបងប្អូននោះជ្រ្សែចកាវិញអូเพอร์เฟคបាត់ហើយបងប្អូនបេះតែស្អំបេះតែស្អីគេស្លឹកងប់អីតាមលបតិចមិនទូចអីមកដាក់មកមួយឆ្នាំញ៉ាំមួយគ្រួសារបាទអូខេ so don't eat too much អឺចំណុចមួយតាមណាបើយើងញ៉ាំអាហាគឺកុំញ៉ាំច្រើនពេកគេថា don't eat too much វិញ៉ាំញ៉ាំវាច្រើនហូសហ៎បងប្អូនញ៉ាំវាអឺវាជ្រុលហ៎ញ៉ាំរហូតដល់ថា អឺអឺដកតើហើមលេខំរ nice> okay. ួចអ yes, ាអាញ៉ាំប្រភេទបែបហ្នឹងក៏បំផ្លាញសុខភាពយើងដែរអូខេបាទមួយទៀតកៅថា eat regularly អ្នកនេះសំខាន់មែនទែនបងប្អូនពាក្យថា eat regularly យើងប្រែថាញ៉ាំអាហារឲ្យទទៀងទាត់ eat regularly អាហារយើងអាចញ៉ាំពេលព្រឹកពេលថ្ងៃឬពេលល្ងាចតិចតួចអញ្ចឹងគឺត្រូវទាងពេលណាបងប្អូនកុំអោយអូពេលព្រឹកអាហារពេលព្រឹក ត្រូវញ៉ាំម៉ោង7ហើយលេងហើយដល់ម៉ោង9ម៉ោង10នោះជួនកាលធើកាយលោះដល់ម៉ោង12បានញ៉ាំអាហារពេលព្រឹកអាហ្នឹងវាប៉ះបលធ្ងន់មែនតើអញ្ចឹងដើម្បីឲ្យយើងមានសុខភាពល្អរស់បានយូរគឺត្រូវ eat regularly ញ៉ាំឲ្យបានទៀងទាត់ណាបងប្អូនបាទអូខេបាទមកចំណុចមួយទៀតគឺគេងឲ្យបានគ្រប់គ្រាន់បាទការគេងនេះសំខាន់មែនទែន get enough sleep get plenty of sleep django គេបានគ្រົບគ្រាន់ក៏ជាកត្តាសំខាន់ដែរណាបងប្អូនណាខ្ញុំកាលខ្ញុំខ្ញុំពិសោធន៍ខ្លួនឯងកាលពីដូចជាកន្លះឆ្នាំមុនកន្លះឆ្នាំមុនខ្ញុំគេងតិចមែនទេរបស់ខ្ញុំធ្វើការច្រើនហើយកាលហ្នឹងទៅយើងបុកធ្វើ YouTube ផងធ្វើការអង្ការផងហើយបកប្រែឲ្យខាងថៃផងអឺហើយខាងថៃនោះភីច្រើនខ្ញុំបកប្រែរហូតដល់ម៉ោងម៉ោង មួយមកពីរយប់បងប្អូនបាទចង់បានលុយច្រើនហើយចង់បានកាលនោះវាចង់បានលុយចង់បានប្រាក់ខែដើម្បីឆាប់មានផ្ទះសំိုင်းនៅគេយន់ទៅចេះទៅគត់កំពុងកពុះទៅជ្រលចង់មានចង់បានហ្នឹងបងប្អូនដែរអញ្ចឹងរយៈពេលប្រហែលជា3ខែបងប្អូនប្រហែលជាប៉ុណ្្នឹងហ៎3ខែខ្ញុំខ្ញុំអត់អត់គេទឹកមែនតែនបងប្អូនបាទជាមនុស្សទូទៅគេត្រឹមម៉ោង10មិន10អីគេឲ្យខ្ញុំភាកច្រើនគឺម៉ោង1 ម៉ងមួយគេងហើយត្រូវករកម៉ង6ទៅធ្វើកានៅអង្ការហើយថ្ងៃឡើងត្រូវមកមករៀបមេរៀន YouTube លោហូតទល់ល្ងាចឡើងមកបរៀនតាមនេះនេះនោះយទៅដល់ពេលអញ្ចឹងយើងគេងអត់គ្រប់ដល់ពេលគេងអត់គ្រប់បងប្អូនបាទផ្លឹកច្រើនទីមួយផ្លឹកច្រើនទីពីរមួយម៉ៅបាទមួយម៉ៅឆេវឆាវច្រើនបាទមិនឆេវឆាវអីក៏និយាយថាវាមិនតារោរឿងណាគេក៏ថាយើងមានអារម្មណ៍ដូចថាវាតប់ប្រមល់បរដៅហ្នឹង stress បរដៅបងប្អូនបាទអញ្ចឹងទៅ ខ្ញុំមិត្តភក្ត <laughs> ិដែលប៉ែនហ្នឹងក៏ប្រាប់ថាកាត់បន្ថយការងារឲ្យគេនៅបានគ្រប់ទៅបើចង់រស់បានយូរអញ្ចឹងខ្ញុំក៏បដូរទំលាប់ឲ្យលះបងការងារខ្លះចោលតិចពីមុនខ្ញុំប្រែឲ្យថាឥឡូវខ្ញុំឈប់ហើយបាទឈប់ឈប់ហើយដូចខ្ញុំខ្ញុំឈឺម្ដងដែរអញ្ចឹងក៏មករៀបចំសរសេរសព្ភឲ្យនឹងធ្វើមេរៀនតិចតួចតាមអនឡាញឬតាម YouTube អីហ្នឹងមកតិចតួចប៉ុណ្ណឹងឯងតិចតតបាន ចាកបងប្អូនត្រកែងឲ្យគ្រប់ណាជាយាមហើយបងប្អូនខ្លះគឺមិនដឹងជាការងារស្អីនៅដល់ម៉ោង2:10យប់បងប្អូនបាទ2:10ម៉ោង1អត់គេការងារស្អីដល់បាទអញ្ចឹងឆាប់គេងណាបើចង់អាយុវែង Don't stay up too late okay Don't stay up too late កុំ stay up ពាក្យថា stay up នឹងប្រែថានៅយប់ជ្រៅ Don't stay up too late កុំនៅយប់ជ្រៅពេកណា បងប្អូនបងប្អូននារីនារីបាទមកមកពីឆ្នាំ10មកមួយហើយធ្វើការងារស្អីມັນកេងនឹងយប់ឡើងធ្វើស្អីហ្នឹងបាទ scroll ចុះ scroll ឡើងមកនេះបងបាទ TikTok ចាស់ TikTok ឡើង scroll ចុះ scroll ឡើងពីឆ្នាំ10យប់ມັນធនកេងទៀតបាទបាទពីឆ្នាំ10យប់ມັນធនកេងទៀតហើយតាំងក្រោលឡើងមកមានមិនមានមិនមានមិនមានទៅធ្វើការទៅខេះខោះខេះខោះចាប់អានេះខွားនោះខោះមកវិញគេមិនកេងមិនក្រោប Okay so don't stay up too late you need to sleep at least you need to sleep ណែឯងត្រូវតគេង at least យ៉ាងហោចណា7 to 8 hours អោយបាន7ទៅ8ម៉ោង6ម៉ោង7ម៉ោងបើខ្ញុំបានត្រឹម6ម៉ោងបាទខ្ញុំកេង6ម៉ោងតើបាន7ម៉ោងល្អណាបងប្អូនបាទអឺកេងត្រឹម6ម៉ោងខ្ញុំទីតម្លាប់របស់ខ្ញុំ6ម៉ោងឥឡូវហ្នឹងពីមុនបានត្រឹម4ម៉ោង4ឯទេបាទ បាទអាចតិចជាងនឹងក៏ថាបានអូខេខ្ញុំកែខ្លួនណាឡើយបងប្អូនកែខ្លួនដែរបើមិនអញ្ចឹងទេងាប់បណ្ដោយបងប្អូនបាទខំទត់យោទនៈបងប្អូនបាទអូខេខំដើម្បីមើលជំងឺអូខេទី5ហាត់ប្រានឲ្យទៀងទាត់ Yeah this is my this is my hobby រឹងហាត់ប្រានគឺជាអ្វីដែលខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តអញ្ចឹង exercise regularly ការហាត់ប្រានទៀងទាត់ក៏អាចជួយបងប្អូនមានសុខភាពល្អដែរហើយ វាវាវាជួយឲ្យគេហៅថាដុតបំផ្លាញខ្លាញ់ណាដែលជាហេតុធ្វើយើងឆាប់ចាស់បាទបងប្អូនបាទអញ្ចឹងអ្នកហាត់ប្រាណបងប្អូនត្រូវចាំថាអ្នកដែលហាត់ប្រាណទោះបីជាអាយុគាត់ធាងច្រើនក៏ដោយតែសាច់រាងខ្លាមើលទៅសាច់រាងខ្លាហើយរាងមើលទៅ fit រឹស firm រាងរឹងមាំជាងមនុស្សធម្មតាអញ្ចឹងបងប្អូនអីហាត់ប្រាណវាមិនបាច់តោះទៅជីមែហាត់ដល់ម៉ោងទេមួយថ្ងៃត្រឹមកន្លះម៉ោងអីប្រម៉ំបណ្ដឹងបងប្អូនរត់ខ្លាអីខ្លះទៅ ណ៎អវង class អី class ណាបងប្អូនស្រីស្រីយើងលោតអន្ទាក់អី class អញ្ចឹងទៅបាទអូខេ it ហាត់ប្រាណហ្នឹងហាត់ប្រាណទៀងទាត់ហ្នឹង it makes your body stronger and look younger បាទអញ្ចឹងការហាត់ប្រាណនេះវាធ្វើឲ្យ body យើង stronger រូបរាងកាយរបស់យើងរឹងមាំហើយក៏ look younger មើលទ្រឹងខ្មែរជាងវ័យដែរបងប្អូនបាទនិយាយម៉ែននិយាយសិនណាបងប្អូនបាទបងជឿសា អញ្ចឹងក៏តើចំណុចសំខាន់គឺថា exercise regularly ហាត់ប្រាណឲ្យទៀងទាត់នៅខ្លាអត់ទេអូខ្ញុំតាំងចិត្តខ្ញុំតាំងចិត្តទៅហាត់ប្រាណសម្រខកន្លោឲ្យបានមែនណែហាត់បានមួយថ្ងៃបាត់មួយខែម៉ែអូយបាត់តាំងចិត្តអូសរសេរក្នុង Facebook ចាប់ពីថ្ងៃនេះតទៅខ្ញុំត្រូវតែហាត់ប្រាណសម្រខយករៀងស្អាតឲ្យបានហាត់បានត្រឹមមួយថ្ងៃពីរមកដូចម៉ែអញទេបាត់ឈឹងបាត់មុខបាត់នេះពួកអ្នកតាំងចិត្ត ហ្នឹងតាំងចិត្តឲ្យសត្វបកកាំង Facebook ទៀតណាបងប្អូនក៏ទៅទៅដល់អូតោះបាទសត្វតាំងចិត្តបាទមួយទៀតគេហៅថាហាមលេងល្បែងស៊ីសោះអាហ៊ូចជំនលេងល្បែងស៊ីសោះវាប៉ះពាល់ឡើងដល់អាយុជីវិតឲ្យធ្វើឲ្យសុខភាពល្អហើយនឹងអាយុវែងហ៎ No gambling ព្រោះអីអា gambling ការលេងល្បែងហ្នឹងវា never makes your life prosperous អាកាសលេញលបាយស៊ីសងវាមិនដែរឲ្យជីវិតយើងរីកចម្រើនទេរុងរឿងទេបងប្អូនបាទបងប្អូនបាទក្រោហគម្រោហបងប្អូនបាទគម្រោណាស់តែដោយសារអីលបែងនឹងដឹងតែលបែងពីនេះហេតុបើមនុស្សតលេអាហ្នឹងគេថាញៀនពេលញៀននេះប្របាក់ណាស់បងប្អូនបាទអញ្ចឹងដើមឲ្យហេតុអីបានជាលេញលបាយវាប៉ះពាល់ដល់ជីវិតយើងបងប្អូនបាទវាប៉ះពាល់បងប្អូនលេញលបាយមួយដងឈ្នះ២ម្ដងអីទៅហេឲ្យយើងដេកគិតទេ ជួនកាលនឹងអញរូនធ្វើដេកព្រួយដេកគិតធ្វើម៉េចឲ្យបានលុយលេងទៅຖើធ្វើម៉េចឲ្យបានលុយស្រង់ដើមទេណ៎វិបត្តិគ្រួសារក៏មានដែរណាបងប្អូនវិបត្តិគ្រួសារក៏វាមានដែរដល់សារតអាលល្បែងហ្នឹងបងប្អូនបាទបាទគ្មានអញ្ចឹងអាការលេងល្បែងនេះវាប៉ះប៉ោដល់សុខភាពយើងហើយក៏ប៉ះបោដល់ជីវិតយើងដែរអូខេ so no gambling អូខេបាទហាមដាក់ខាត់លេងល្បែងស៊ីសងបាទ មួយទៀតកៅតាហានផឹកគ្រឿងសង្វឹងយា no alcoholic drinks ជួនកាលហ្នឹងអាយុមិនតំដល់វងផឹកគ្រឿងសង្វឹងអឺបើសិនជាបងប្អូនកាត់មិនបានបានជាប្រសាទៅហើយណាធ្វើម៉េចឲ្យវាមាន limit ឲ្យមានអឺកៅថាកំណត់វាហូបត្រឹមបាយឆ្ងាញ់ឲ្យតិចតួចនៅប្រទេសខ្លះក្តៅត្រជាចទៅញ៉ាំឲ្យវាក្តៅខ្លួននេះហូបបាយឆ្ងាញ់ញ៉ាំហ្នឹងនឹងធ្វើម៉េចបើបងប្អូនប្រសាទៅហើយ តែវាកុំដល់ថ្នាក់មួយគេហៅថាអញ្ញែកបងប្អូនយ៉ា if drink ណា if you drink if you drink don't be again okay? a, a drinker, drunker កុំធ្វើខ្លួនជា a drunker ជាជនបំផឹកណា drunker នេះបើថាជនបំផឹកបាទបើសិនជាអត់ញ៉ាំគ្រឿងស្វឹងទៀតរត់តែល្អតែបើបានជាហូបទៅហើយក៏ឲ្យវាមានកម្រិតរបស់វា come ឲ្យដល់ឆ្នាំគេហៅថា be drunker ផកឯពេលលងាយទូលយប់មកដល់11 12មក1មក2មិនតាន់ជួផ្ទះណាព្រឹកឡើងបើមិនបានដាក់ទេវល់មុខធ្វើការមិនកើតអាហ្នឹងជួលក្ខណៈ drunker ដែរបងប្អូនបាទអូខេអាហ្នឹងខ្ញុំនៅទៅទូចទូចឃើញច្រើនមែនតែនណាបាទបើបើមិនបានហូបញ៉ាំដៃបុលញ៉ាំអីទៅត្រូវខ្ញុំឃើញតបភ្នែកតែដកកៅដោះមេអ្ហេបងប្អូនគេដោះមេអ្ហេបើមិនបានដកមេគេហៅដកមេបើមិនបានដកមួយធ្វើការមិនកើតទេ អ្ហងបងហើយមកធ្វើការវិញល្ងីឡើងគឺត្រូវតែដាក់ចឹងជាមួយមិត្តភក្តិតុលយប់មកដល់11 12ទៅបានចូលដេកជួនកាលមុននឹងដេកឆ្លោះគ្នាណាជេរបន្តិចវាយគ្នាហីសិនបានចូលដេកវាប៉ះពាល់ឡើងអ្ហងបងវិបត្តិគ្រួសារឃើញទេបាទហើយធ្វើឲ្យប៉ះពាល់សុខភាពទៀតអ្ហងបងរហូតដល់កាត់ទីទឹកទីអីមានណាអ្ហងបងអាហ្នឹងចឹងបាទមួយទៀតយ៉ា drink in a water យ៉ាទឹក ទឹកកំខាន់ដែរបងប្អូនភាសាទឹកគេបានច្រើនគេនិយាយថា drink enough water បាទការភាសាទឹកគេបានច្រើនគឺជារឿងល្អគេហៅថា you should drink around 2.5 or 3 liters per day អឺខ្ញុំពេលខ្លះខ្ញុំអង្គុយរៀបមេរៀនបងប្អូនជួនកាលអង្គុយរៀបហ្នឹង2ម៉ោងឬ3ម៉ោងគឺអង្គុយទៅធ្វើហ្នឹងឲ្យផ្លេចហូបទឹកបាទ ផ្លេកហូបទឹកជន់កាលមួយថ្ងៃម្បានម្បាន3លីត្រទេបាទអត់បានទេដោយសារតែផ្លិចអញ្ចឹងទៅខ្ញុំក៏រកវិធីសះកែគឺថាពេលដែលខ្ញុំអង្គុយធ្វើកាលហ្នឹងគឺខ្ញុំត្រូវតែចាក់ទឹកដាក់កាវទឹកតែទឹកអញ្ចឹងដាក់កាវឬដាក់អាកណ្ដុងខ្ញុំញ៉ាំហ្នឹងដាក់នៅពីមុខខ្ញុំអញ្ចឹងព្រោះពេលធ្វើធ្វើទៅវាអាចកលែកឃើញណាបងប្អូនពេលយើងកលែកឃើញទៅវាយើងលើកវាយកមកញ៉ាំមកតែបើសិនអត់មានឃើញទឹកឃើញអីទេគឺផ្លិចហើយខ្ញុំវាផ្លិចច្រើន ចឹងមានតែដាក់ទឹកនៅវិមុកចាក់ចឹងមកហើយធ្វើកាទៅគេលេខឃើញដាក់ទៅបាទអូខេឥឡូវនេះខ្ញុំមានអារម្មណ៍ចាស់ខ្លួនឯងរៀងអឺរៀងក្រាន់ជាងមុនអាការផ្លិចផ្ល្លាំងហើយនឹងយ៉ាកាផ្លិចផ្ល្លាំងដូចវារៀងមានសតិល្អជាងមុនពីមុនផ្លិចច្រើនមែនតើបងប្លិចមែនតើបាទផ្លិចច្រើនមែនជាពិសេសកេងអត់គ្រប់ហើយសុខភាពក៏រៀងវារឹងមាំជាងមុនបាទដោយសារខ្ញុំកែតំលាប់រស់នៅណាបងប្អូន បាទពេលខ្លះតើកូននឹកខ្លួនឯងមិនដឹងថាខំអីរហូតដល់ធ្លាក់វាធ្វើបាក់ប្រូនឯងវាជ្រុលបាទបាទជ្រុលមែនតើអូខេម៉ាមួយទៀតចំណាយពេលជាមួយគ្រួសារអ្នកកាលថា spend more time with your family បងប្អូនអញ្ចឹងដើម្បីឲ្យយើងមានសុខភាពសុភមង្គលគ្រួសារសុខភាពខ្លួនឯងហើយអានេះជាលក្ខណៈជួយដល់សុខភាពផ្លូវចិត្តគឺ ពេលខ្លះយើងរវល់រហូតដល់គ្មានពេលវលីឲ្យគ្រួសារណាបងប្អូនបលឹមបាត់បលប់ចូលអត់មានពេលគ្រួសារល្ងាចឡើងញ៉ាំបាយហើយចូលបន្ទប់រៀងខ្លួនนาะកូននឹងឡើង Facebook ទូសាប់តើម៉ែក៏ឡើង Facebook តាមដានមើលគេ like លោលេអនឡាញទៅឪពុកក៏ធឺនេះធឺនោះទៅអញ្ចឹងតើនៅក្នុងគ្រួសារមួយវាសឹងតែគ្មានពេលនៅជាមួយគ្នាមួយថ្ងៃទៅមួយថ្ងៃណាបងប្អូនដល់ពេលយូរយូរតើអភាពស្និទ្ធស្នាលនៃគ្រួសារហ្នឹងវាឡើងមានអស់លីង ពីស្និទ្ធស្នាលនឹងគ្រួសារអត់មានណកូនណដកូនឪពុកណពុត្រម្ដាយណដូចម្ដាយយប់ឡើងដេកក្រោឡើងតរៀនទៅធ្វើកាយហ្នឹងវាអត់មានភាពស្និទ្ធស្នាលវាអាចវាធ្វើឲ្យជីវិតគ្រួសារហ្នឹងវាសោះក៏ក្រោះបងប្អូន so spend more time with your family ឆ្លៀតពេលវេលាដើម្បីគ្រួសារខ្លះប្រសិនបើក្នុងករណីមួយបងប្អូននៅឆ្ងាយពីគ្រួសារ if you are far away from them ដើមហ្នឹងគឺគ្រួសារយើងហ្នឹង make a call make a phone call ណា make a phone call ឬ make a call យ៉ាតេទៅបងប្អូនអាចចំណាយពេលតេទៅសួរសក្ដិដើម្បីបង្កើតភាពស្និទ្ធស្នាលណាណាបងប្អូនបាទកុំឲ្យយូរទៅកាន់ទៅយូរទៅណាបាទអូខេម៉ោអានេះវាជួយដល់សុខភាពផ្លូវចិត្តជាងដែរណាបាទម៉ោទី10បិទទូរស័ព្ទណាដាក់ទូរស័ព្ទឲ្យឆ្ងាយមុនគេអឺជាទម្លាប់មួយគឺ ចំណថាមនុស្សភាកច្រើនគឺគាត់ច្រើនតែមុននឹងគេគឺត្រូវតែមើលទូរស័ព្ទណាមើលទូរស័ព្ទហើយវាយ៉ាងម៉េចបងប្អូនដាក់ក្បែរខ្លួនគេងដាក់ក្បែរខ្លួនហើយអ្នកខ្លះគេងបើអត់បើកធីវីគេអត់លក់ទៀតបើទូទាត់ចំដาะដេកមើលទូទាត់រហូតដេកលក់ហ៎បងប្អូនបើទូទាត់រហូតណាតែវាគឺជាផលប៉ះពាល់ខ្លាំងទីមួយទូរស័ព្ទមុននឹងចូលគេងយើងចុចហើយយើងដាក់ក្បែរខ្លួនវិទ្យុសកម្ម ពីប៉ប៉อลយើងបងប្អូនមានពេលខ្លះក្រោកឡើងមានអារម្មណ៍ថាឈឺកបាលឬក៏មានអារម្មណ៍ថាដូចស្ពឹកស្ពឹកដោយលះហត់ល្ហៃដៃជើងហ៎អាហ្នឹងក៏ជាកតាមួយដែរព្រោះអាហ្នឹងវាជាវសុកម្មដែលប៉ះប៉อลសុខភាពយើងច្រើនមែនតើអញ្ចឹងបើសិនជាយើងគេងទូស័ព្ទអាចដាក់ឲ្យឆ្ងាយត្រឹម1ម៉ែត្រពីខ្លួន1ម៉ែត្រ2ម៉ែត្រអីយ៉ាងហ្នឹងបងប្អូនហើយបើគេតេមកវាច្បាស់ជាលឺអីបាទវាមិនអត់ទេបាទ អូខេជំងឺទូទាស់កុំដេកមើលទទាស់បាទដេកលោតន់លក់អីទទាស់មើលវិញហ្នឹងវាអត់ល្អបងប្អូនខាតតែទាំងផ្សៃភ្លើងប៉ះប៉ាល់ទាំងសុខភាពសួរតាហាក់តែមិនប៉ះប៉ាល់សុខភាពបងប្អូនទី1ការដែលយើងកេងហ្នឹងខួរក្បាលរបស់យើងហ្នឹងវាឮសំឡេងទូទាស់អញ្ចឹងតែយើងកំពុងតែកេងផងខួរក្បាលកំពុងតែធ្វើការទៀតឮសូរសំឡេងទូទាស់ផងយើងហាក់មានអារម្មណ៍ថាដូចជាលក់បន្តិចមិនលក់បន្តិចមិនទេដូចមិនហ្នឹងហើយអាហ្នឹងក៏ប៉ះប៉ាល់សុខភាពដែរ Okay so turn off TV បិទទូទស្សន៍ណា be far away from your phone before sleeping គឺនៅឲ្យឆ្ងាយពីទូរស័ព្ទណាបងប្អូនណាបាទដាក់ទូរស័ព្ទវិញឆ្ងាយបន្តិចជាម្សិលមិនមែនតែទូរស័ព្ទឯអេលិកត្រូនិកបងប្អូនពួកហ្នឹងគឺពួកបកថាវត្ថុសកម្មដែលប៉ះពាល់ដល់សុខភាពយើងមែនតើ Yeah អានេះគឺគេថាឆាប់គេងឆាប់ក្រោក Okay early to bed early to rise Okay អាក្លីនេះគឺខ្ញុំយកចេញពី clear support book 1វា essential បាទខ្ញុំធ្លាប់មើលមកចប់ដែរអត់បានរៀនតែមើលមើលមើលអញ្ចឹង early to bed early to rise បើតាឆាប់គេងហើយក៏ឆាប់ក្រោកដែរអាហ្នឹងធ្វើយុសុខភាពល្អហើយទៀងទាត់មកបងប្អូនបាទសំខាន់ណាស់បងប្អូនបាទ Okay early to bed early to rise បញ្ញាក់គេងហើយក៏បញ្ញាក់ក្រោកបងប្អូនបាទមកចំណុចមួយទៀតគឺធ្វើអំពើល្អ okay do good deeds ធ្វើអំពើល្អហើយអីបានជាធ្វើវាជាការមួយដែលធ្វើយើងសុខភាពល្អហើយធ្វើឲ្យយើងអាយុវែងការធ្វើអំពើល្អនេះបងប្អូនមានមិនមិនចាំបាច់ថាជុំធ្វើល្អតើឲ្យតកសាងវត្តកសាងចែកដីប្រជាមួយណាទៅចែកណោឲ្យថឹកកថឹកណាចែកណោឲ្យឡូយមួយបោះហ្វេសប៊ុកមើអានឹង do good deeds បងប្អូនណាចែកណោឲ្យពពផតឡាយឲ្យអានឹងអំពើល្អហើយបានអំពើល្អហើយ ក៏ប៉ុន្តែពាក្យថា do good deeds <coughs> នេះមិនមែនតរទៅដល់ថ្នាក់ហ្នឹងទេសំបីតែបងប្អូនតាំងចិត្តថាកំពុងទៅរៀននេះកំពុងទៅរៀនរៀននេះឃើញមេរីនេះល្អមានប្រយោជន៍ដល់សង្គម share we 1អាហ្នឹងក៏ជាអពើល្អដែរអូជាមួយគ្រូសាស្ត្រយើងព្រឹកឡើងក្រៅឡើងតាំងចិត្តទាំងនិយាយល្អៗជាមួយគ្រូសាស្ត្រអាហ្នឹងក៏ជាប្រើមុនដែរ បងប្អូនមិនទៅធ្វើប៉ុនមួយគេណាណីមកវិញអាចយកអាយ៉ាដាក់គ្រួសារណាអាហ្នឹងមិនមែនប៉ុនទេអូខេមើលការនិយាយល្អជាមួយគ្រួសារក៏ជាអំពើប៉ុនអាហ្នឹងបងប្អូន Share រឿងល្អៗដើម្បីជាចំណេះដឹងដល់ណែដតៃក៏ជាទំពើប៉ុនដែរសិនតើប៉ុនទាំងអស់ការដែលយើងធ្វើការស้มថ្ងៃដើម្បីនៅដតៃហ្នឹងគឺយើងធ្វើការមកគេថាស้มឲ្យអ្នកដែលទទួលផលវិការងាររបស់យើងហ្នឹងបានស้มក៏ជាប៉ុនដែរបងប្អូននេះខ្ញុំរៀបមេរៀនធ្វើអីហ្នឹងចឹងខ្ញុំគិតមួយខ្ញុំគិតថា ពីបានបញ្ជាក់ច្បាស់ដល់អ្នករៀនសូត្រអានឹងគេប៉ុនឲ្យខ្ញុំធ្វើទៅវាមានក្តីសុខក្តីសុខផ្លូវចិត្តរបស់ខ្ញុំបើទុកជិះមានប៉ះពណ៌វាប៉ះបលអារម្មណ៍របស់នរណាមានអ្នកខ្លៅគាត់ជេរយើងមិនដឹងជាស្អីអឺវាកាមិនដឹងតែគាត់ជេររឿងស្អីបាទជួនកាលមនុស្សមិនអត់មាននិស្ស័យគាត់ជេរអញ្ចឹងទៅបាទអឺខ្ញុំនឹងធ្វើមិនខ្ចខ្ញុំធ្វើមិនខ្ចបាទអូខេតែវាអត់មានប៉ះពណ៌ដល់ការងារខ្ញុំទេបាទព្រោះអ្វីដែលខ្ញុំធ្វើគឺទៅវាត្រូវវាបានប៉ុនបាទអញ្ចឹងខ្ញុំក៏បន្តដំណើរធ្វើទៅទៀត បាទ I feel good បាទអញ្ចឹងមួយទៀតក៏ហៅថារៀនអភិវឌ្ឍខ្លួនអាចចំណុចនេះក៏សំខាន់ដែរបងប្អូនបាទរៀនអភិវឌ្ឍខ្លួន learn to develop yourself អភិវឌ្ឍខ្លួនយ៉ាងម៉េចបងប្អូនគឺអភិវឌ្ឍតាំងពីការរស់នៅទំលាប់អាក្រក់ទំលាប់អឺយើងទំលាប់អ្វីដែលយើងគួរកែយើងលឿនវាកាលណាដែលយើងលឿនអភិវឌ្ឍវាទៅវាធ្វើយើងអារម្មណ៍សុវ័យចិត្តណាបងប្អូនបាទឧទាហរណ៍ថាត្រឡប់គេងអាក្រក់ អឺកេងយុបជ្រៅអានេះវាសរុបខ្ញុំសរុបនៃមកអឺកេងកេងខុសពេលវេលាញ៉ាំបាយមិនទៀងទាត់យើងអភិវឌ្ឍវាល្អឡើងវិញមែនទេទំឡប់តែមិនសូវជិះមានតំណែងល្អជាមួយគ្រូសាស្ត្របដូរទំឡប់ហ្នឹងទៅជាមានតំណែងល្អមួយគ្រូសាស្ត្រវិញណានឹងសតទៅយើងអភិវឌ្ឍខ្លួនដែរណាបងប្អូនហើយនឹងអភិវឌ្ឍសមត្ថភាពណាអឺធ្លាប់តែជាមនុស្សមួយដែលមិនខ្វល់រឿងសិក្សាធ្លាប់តែជាមនុស្សដែលមិនខ្វល់អំពីការរៀនសូត្រទៅឡប់មកវិញយើង ability សមត្ថភាពស្អីខ្លះទៅផ្នែកបំនិនជីវិតខ្លះណាហើយអ្វីដែលសំខាន់នោះគឺអភិវឌ្ឍនៅ physical and mental health អមអកឡានិ mental healthy ទេបងប្អូនអឺ health ដែលมันមាន y ណាបងប្អូនព្រោះអានេះជានាមហើយនឹង physical និង mental ជាកូននាមឲ្យវាអញ្ចឹងលុប y ចេញបងប្អូនណាបាទខ្ញុំសរសេរខុសអញ្ចឹងគឺអភិវឌ្ឍសុខភាពផ្លូវចិត្តនិងផ្លូវកាយអានេះចំណុចសំខាន់មែនតែន អបងបងប្អ e ូនហើយសុខភាពផ្លូវចិត្តហ្នឹងភាកច្រើនគឺយើងច្រើនតើអឺកាលថាសិក្សានៅភិបអឺវាមានច្រើនកតាច្រើនណាបងប្អូនសុខភាពផ្លូវចិត្តយងសំខាន់មែនទែនជាពិសេសកាន់តスト ्रेस កាន់តែធ្វើយើងបបាអូខេបាទអញ្ចឹងអឺខ្ញុំគិតថាអឺអ្វីដែលខ្ញុំយកមកចែករំលែកមិនអស់ទេបងប្អូនគាត់តែជាបំណៃតូចមួយហើយសង្ឃឹមថាវាបានជាប្រយោជន៍ដល់បងប្អូនអឺមិនច្រើនក៏បានខ្លះដែរ ច ாங்க បងប្អូនដូច្នេះជូនពរបងប្អូនឲ្យសក្ដិបានយើងនឹងរៀនបន្តទៀតបាទអូខេសូមអរគុណសូមជម្រាបលាបាយបាយ